បច្ចេកវិទ្យា Update Today សូមស្វាគមន៍អ្នកអវកាសភ័យខ្លួនការធ្វើដំណើរទៅភពអវកាសរយៈពេលយូរអាចប៉ះពាល់ដល់សុខភាពបេះដូងការសិក្សាថ្មីមួយតាមបែបវិទ្យាសាស្ត្របានបង្ហាញថាការធ្វើដំណើរនៅក្នុងលំហអវកាសរយៈពេលវែងដូចជាការធ្វើដំណើរទៅកាន់ភពព្រះអង្គារជាដើមអាចបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពបេះដូងរបស់អាកាសយានិកប្រភពវិសាព័ត៌មាន UPI បានបន្តថាដើម្បីបញ្ជាក់អំពីរឿងនេះអ្នកវិទ្យាសាស្ត្របានបញ្ជូនសំណាក់ជាលេខាបេះដូងរបស់មនុស្សទៅកាន់ស្ថានីយអវកាសអន្តរជាតិហើយបន្តពីទុកមួយខែនៅក្នុងលំហអវកាសនោះគេសង្កេតឃើញថាជាលេខាបេះដូងគឺកាន់តែមានភាពចុះខ្សោយនៅបង្ហាញសញ្ញាមិនល្អដែលទាំងនេះតាក់ទងទៅនឹងបញ្ហាបេះដូងការសិក្សាបានរកឃើញថាជាលេខាបេះដូងនៅក្នុងលំហអវកាសគឺមិនអាចលូតខ្លាំងដូចបេះដូងមនុស្សនៅក្នុងបរិយាកាសផែនដីនោះទេបន្ថែមពីនេះជាលេខាបេះដូងទាំងអស់នោះក៏បានបង្ហាញអំពីសញ្ញារលាកនិងខូចដោយសារតែភាពតានតឹងផ្នែកអុកស៊ីតកម្មផងដែរហើយហេតុផលទាំងអស់នេះគឺជាកត្តាទូទៅដែលបង្កជាជំងឺបេះដូងចំណុចនេះបានឆ្លុះបញ្ចាំងអំពីផលប៉ះពាល់មួយចំនួនដែលអ្នកវិទ្យាសាស្ត្ររកឃើញលើអាកាសយានិកនៅពេលដែលពួកគេត្រឡប់មកពីលំហក្រៅផែនដីវិញគណៈដែលបញ្ហាសុខភាពមួយចំនួនគឺអាចទូស្បើយតាមពេលវេលាក៏ដោយនៅក្នុងនោះដែរអ្នកស្រាវជ្រាវបានប្រើបច្ចេកវិទ្យាពិសេសដើម្បីបង្កើតជាលេខាបេះដូងនិងវាស់ស្ទង់ពីរបៀបដែលពួកគេធ្វើការនៅក្នុងលំហនោះបន្ទាប់ពីត្រឡប់មកផែនដីវិញជាលេខាគឺចាប់ផ្ដើមប្រសើរឡើងក៏ប៉ុន្តែនៅតែបង្ហាញសញ្ញានៃបញ្ហាបេះដូងមួយចំនួនគួរបញ្ជាក់ថាការស្រាវជ្រាវនេះគឺមានសារៈសំខាន់ណាស់សម្រាប់បេសកកម្មទៅកាន់ភពព្រះអង្គារនាពេលអនាគតដែលការធ្វើដំណើរទៅកាន់ភពនេះគឺអាចចំណាយពេលរហូតដល់ទៅ2ឆ្នាំឯណោះគណៈដែលឥឡូវនេះអ្នកវិទ្យាសាស្ត្រកំពុងតែធ្វើតេស្តថ្នាំដែលអាចការពារជាលិកាបេះដូងនៅក្នុងលំហអវកាសហើយពួកគេក៏កំពុងតែសិក្សាពីរបៀបដែលវិទ្យុសកម្មអវកាសអាចប៉ះពាល់ដល់បេះដូងផងដែរក្រុមហ៊ុន Microsoft គ្រោងចៃលុយចំនួន 1.3 លានដុល្លារអាមេរិកដើម្បីអភិវឌ្ឍមជ្ឈមណ្ឌល Cloud នៅបច្ចេកវិទ្យា AI នៅប្រទេសមិចស៊ីកក្រុមហ៊ុនបច្ចេកវិទ្យា Microsoft គ្រោងចំណាយប្រាក់វិនិយោគប្រមាណជា 1.3 លានដុល្លារអាមេរិកដើម្បីបង្កើតហេដ្ឋារចនាសម្ព័ន្ធ Cloud Computing នៅបច្ចេកវិទ្យា AI នៅក្នុងប្រទេសមិចស៊ីកក្នុងរយៈពេល3ឆ្នាំខាងមុខប្រធាននិងជានាយកប្រតិបត្តិលោក Satya Nadella បាននិយាយនៅក្នុងព្រឹត្តិការណ៍មួយនៅក្នុងទីក្រុងមិចស៊ីកថាយើងកំពុងតែធ្លាក់ចុះទ្វេដងលើការនាំយកសមត្ថភាពបន្ថែមទៀតទៅកាន់មិចស៊ីកនោះដូច្នេះបានន័យថាការវិនិយោគនៅពេលនេះប្រៀបបានជាពេលវេលាមួយដើម្បីបង្កើនសមត្ថភាព Microsoft នៅក្នុងប្រទេសមិចស៊ីកការវិនិយោគនេះនឹងឆ្ពោះទៅរកការកែលម្អការតភ្ជាប់និងការជំរុញបច្ចេកវិទ្យា AI សម្រាប់អាជីវកម្មខ្នាតតូចនិងមធ្យមយោងតាមសេចក្តីថ្លែងការណ៍បានឲ្យដឹងថាគំនិតផ្តួចផ្តើមនេះគឺមានគោលបំណងបង្កើតការងារឈានដល់5លានកន្លែងនៅមិចស៊ីកនិងសម្រាប់អាជីវកម្មខ្នាតតូចនិងមធ្យមចំនួន 3,000 នៅក្នុងរយៈពេល3ឆ្នាំខាងមុខអាជីវកម្មទាំងអស់នោះរួមមានក្រុមហ៊ុនផលិតនំប៉័ងផលិតស៊ីម៉ង់ដោយប្រើឧបករណ៍ AI និង Microsoft បាននិយាយថាក្រុមហ៊ុនរបស់ខ្លួននិងក្រុមហ៊ុនទំនាក់ទំនងវិទ្យាសាស្ត្រក៏កំពុងតែធ្វើការដើម្បីនាំយកអ៊ីនធឺណិតទៅកាន់ប្រជាជនមិចស៊ីកនៅចុងឆ្នាំ2025ផងដែរលោក Marcelo Ebrard រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនៃប្រទេសមិចស៊ីកបានប្រកាសនៅលើបណ្ដាញសង្គម X បន្ទាប់ពីជួបជាមួយនឹងនាយកប្រតិបត្តិ Microsoft លោក Nadella ដោយបន្ថែមថាការវិនិយោគដែលបានគ្រោងទុកនឹងជួយឲ្យប្រទេសមិចស៊ីកបង្កើនសមត្ថភាព AI របស់ខ្លួនបានយ៉ាងឆាប់រហ័សក្រុមហ៊ុន Meta បានប្រកាសចេញនូវវ៉ែនតា Model Quest 3S និងដាក់បង្ហាញវ៉ែនតា AR ថ្មីហៅថា Orion មួយទៀតនៅក្នុងពេលថ្មីៗនេះក្រុមហ៊ុន Meta បានរៀបចំឡើងនៅព្រឹត្តិការណ៍ថ្មីនិងបានប្រកាសចេញនូវវ៉ែនតា Quest 3S ជាវ៉ែនតា VR តម្លៃ$299ដែលមានលក្ខណៈសម្បត្តិបូកបញ្ចូលគ្នារវាង Quest 3និង Quest 2ចំនួនមុន
សពនឹងគ្នានេះដែរមេតាក៏បានបង្ហាញនៅវ៉ែនតា AR តូចមួយទៀតដូចជាវ៉ែនតាធម្មតាក៏ប៉ុន្តែមានសមត្ថភាពនៅក្នុងការបង្ហាញរូបភាពបានសម្រាប់បញ្ជានៅលើនោះផ្ទាល់តែម្ដងវ៉ែនតា AR នេះគឺមានឈ្មោះហៅថា Orion ដោយពីមុនគឺមានឈ្មោះកូដហៅថា Project Nazir ដែលបូកបញ្ចូលរវាងវ៉ែនតាធម្មតានិងបច្ចេកវិទ្យាទំនើបចំនួនក្រោយអ្នកប្រើប្រាស់អាចមើលវីដេអូកំសាន្តទំនាក់ទំនងជាមួយនឹងក្រុមគ្រួសារមិត្តភ័ក្តិតាមរយៈការផ្ញើសារឬក៏វីដេអូខលនិងប្រើប្រាស់បណ្ដាញសង្គមឬក៏ធ្វើកិច្ចការនានាផ្សេងៗទៀតបាននៅពេលបច្ចុប្បន្ននេះវ៉ែនតា Orion ក៏កំពុងតែធ្វើតេស្តដោយបុគ្គលិកមេតាមួយចំនួនសិនទោះបីជាផលិតរួចហើយក៏ដោយពីព្រោះថាមេតាចង់ធ្វើតេស្តបន្ថែមទៀតមុននឹងដាក់លក់ជាផ្លូវការនៅពេលខាងមុខនេះអ្វីដែលចាប់ផ្ដើមដាក់លក់នោះគឺវ៉ែនតា VR តម្លៃសមរម្យសេរីថ្មីគឺមេតា Quest 3S គឺប្រើប្រាស់នៅបន្ទះ chip និងមានមុខងារប្រើប្រាស់ដូច Meta Quest 3ក៏ប៉ុន្តែដាក់លក់ត្រឹមតែតម្លៃ299ដុល្លារតែប៉ុណ្ណោះគឺមានទំហំ128 GB តម្លៃនេះគឺនៅទីផ្សារអាមេរិកស្របទៅនឹងពេលដែល Meta Quest 3គឺមានតម្លៃ499ដុល្លារមានទំហំ128 GB តម្លៃនេះក៏ជាតម្លៃនៅទីផ្សារអាមេរិកដូចគ្នាផងដែរមូលហេតុដែលវ៉ែនតា Quest 3S គឺមានតម្លៃទាបជាង Quest 3ក៏ដោយសារតែ Meta បានកាត់បន្ថយលើគ្រឿងផលិតផ្សេងៗវិញដោយការប្រើប្រាស់នៅកញ្ចក់ Lens ស្រដៀងទៅនឹង Quest 2ចំនួនមុនដោយមិនមែនប្រភេទកញ្ចក់តូចចំនួនក្រោយរបស់ Quest 3នោះទេលើពីនេះទៅទៀតនោះគឺគុណភាពបង្ហាញត្រឹមតែកម្រិត 1832:1920 សម្រាប់ផ្នែកម្ខាងដូចទៅនឹង Quest 2ដោយមិនទទួលបាននូវគុណភាពខ្ពស់2064:2208សម្រាប់ផ្នែកម្ខាងដូច Quest 3នោះទេក្រៅពីនេះហ្គេមនិងកម្មវិធីដែល Quest 3អាចដំណើរការបាននោះគឺ Venta Quest 3S ក៏អាចបើកដំណើរការប្រើប្រាស់បានដូចគ្នាសូម្បីតែដៃបញ្ជាក៏ដូចគ្នាដែរសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today